លោកនេនជាទីមេត្រីថ្ងៃនេះ SBM News សម្លឹកយកជោគជ័យរិស័យសម្រាប់ថ្ងៃអង្គារ7រោចខែចែកឆ្នាំរងបច្ចស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី30ខែមេសាឆ្នាំ2024ដែលមានដូចតទៅឆ្នាំជូតធាតុទឹកពុំទេវរាប្រុសរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំជូតថ្ងៃនេះធ្លាក់ចុះបើជាអ្នកធ្វើការជាបុគ្គលិកមន្ត្រីរាជការអាចនឹងគ្មាននរណាម្នាក់ចាប់អារម្មណ៍ជាមួយមតិយោបល់របស់អ្នករហូតធ្វើឲ្យលោកអ្នកកើតជាការអាក់អន់ចិត្តធុញថប់មិនសប្បាយចិត្តនៅក្នុងការបំពេញកិច្ចការងារបើជាអ្នករកស៊ីចំនួនជួញដូរតូចធំក៏នឹងត្រូវអង្គុយហាមមាត់ស្ងាត់ព្រោះតែរោគអតិថិជនមិនបានដោយឡែកសម្រាប់រឿងគ្រួសារនិងស្នេហាมันមានភាពរកម្មរកុសអ្វីឡើយឆ្នាំឆ្លូវធាតុដីពងមនុស្សប្រុសរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំឆ្លូវថ្ងៃនេះរិស័យធ្លាក់ចុះថ្ងៃនេះហាមដាច់ខាតក្តៅចិត្តបង្កចំនួនក្រែងធ្វើឲ្យជីវិតអ្នកធ្លាក់ចូលក្នុងរដូវកាន់តែជ្រៅត្រូវដោះស្រាយដោយសន្តិវិធីធ្វើអារម្មណ៍ឲ្យល្អជាមួយអ្នកដទៃត្រូវចាំថាថ្ងៃនេះគឺជាថ្ងៃសោយរបស់អ្នកធ្វើអ្វីក៏មិនគួរប្រសើរមានកំហុសមិនស្រណឡើយប្រយ័ត្នប្រយែងមុននឹងសម្រេចចិត្តធ្វើរឿងអ្វីមួយចំពោះរឿងគ្រួសារនិងស្នេហាមានតែភាពក្តៅក្រហាយប្រសិនបើអ្នកមិនចេះយោគយល់និងអធិស្ឋានឆ្នាំខែធាតុឈើពងយៈស្រីលោកអ្នកដែលកើតឆ្នាំខែថ្ងៃនេះរិស័យល្អបង្គួរលោកអ្នកអាចនឹងសម្រេចការងារបានរលូននិងល្អគ្រប់យ៉ាងប៉ុន្តែក៏មានអំនួតជ្រុលខ្លាចនាំទុកដាក់ខ្លួនថ្ងៃនេះលោកអ្នកនឹងមានទំនោរចាយវិចរិនប៉ុន្តែត្រូវគិតឲ្យបានច្បាស់មុនចំណាយខ្លាចក្រែងទឹកភ្នែកជុតក្បាលជង្គង់បើជារឿងគ្រួសារនិងស្នេហារមែងមានតែភាពផ្អែមល្ហែមដោយទឹកអង្គបំពង់ខ្ចីឆ្នាំថោះធាតុឈើពងមនុស្សស្រីអស់លោកអ្នកដែលកើតឆ្នាំថោះថ្ងៃនេះរិស័យឡើងខ្ពស់ត្រដែតប្រសិនជាលោកអ្នកកំពុងតែជោគជ័យលើវិស័យអ្វីមួយត្រូវតែពង្រីកបន្ថែមនៅថ្ងៃនេះព្រោះវានឹងនាំឲ្យអនាគតរបស់អ្នកកាន់តែប្រសើរប៉ុន្តែហាមយកគំនិតអ្នកដទៃខ្លាចក្រែងនាំឲ្យអាសាបង់ចំពោះរឿងគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមលោកល្អឿនជាពន់ពេកឆ្នាំរងធាតុមាសពងទេវរាប្រុសរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំរងថ្ងៃនេះធ្លាក់ចុះលោកអ្នកនឹងមានកង្វល់ច្រើនជាពិសេសគឺវិបត្តិហិរញ្ញវត្ថុតែម្ដងភាពស្មុគស្មាញកាន់តែកើនឡើងទៅលើអ្នកមិនថាជាអ្នករកស៊ីឬក៏អ្នកធ្វើការឡើយចំពោះរឿងគ្រួសារនិងស្នេហាគឺមានភាពរកាំរកូសមិនចោះសំរងនិងឈានដល់ការបង្កជាចំនួនធំផងដែរឆ្នាំម្សាញ់ធាតុភ្លើងពងមនុស្សប្រុសរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំម្សាញ់ថ្ងៃនេះស្ថិតនៅមជ្ឈមលោកអ្នកអាចប្រកបរបរឬកិច្ចការងារប្រចាំថ្ងៃបានល្អធម្មតាគ្រាន់តែថ្ងៃនេះហាមជឿសម្ដីមិត្តភ័ក្តិអ្នកគប្បីត្រូវលះបង់មិត្តភ័ក្តិខ្លះដែលអ្នកគិតថាមិនមែនជាមិត្តជិតស្និទ្ធស្គាល់ចិត្តស្គាល់ថ្លើមព្រោះក្នុងចំណោមមនុស្សទាំងនោះចាំតែកេងចំណេញនិងជន់ប្រលិចអ្នកតែប៉ុណ្ណោះសម្រាប់រឿងគ្រួសារនិងស្នេហាមិនមានភាពអរកម្មរកុសឬក៏បញ្ហាណាមួយឡើយឆ្នាំមមីធាតុភ្លើងពងទេវរាស្រីលោកអ្នកដែលកើតក្នុងឆ្នាំមមីថ្ងៃនេះរិស័យឡើងខ្ពស់ត្រដែតរកកិច្ចការងារប្រចាំថ្ងៃទាំងប៉ុន្មានរបស់លោកអ្នកនឹងប្រព្រឹត្តទៅដោយជោគជ័យនិងល្អប្រសើរក៏បីសម្រាប់ចិត្តភ្លាមៗទៅលើគម្រោងណាមួយដែលអ្នកបានគិតទុកសម្រាប់ថ្ងៃអនាគតកុំស្ទាក់ស្ទើរព្រោះនោះគឺជាប្រយោជន៍ធំចំពោះរឿងគ្រួសារនិងស្នេហាមានតែភាពផ្អែមល្ហែមឆ្នាំមមែធាតុមាសពងទេវរាស្រីលោកអ្នកដែលកើតក្នុងឆ្នាំមមែថ្ងៃនេះរាសីធ្លាក់ចុះព្យាយាមកុំចាយវាយច្រើនទៅតាមចំណងជៀសវាងជឿតាមពាក្យអូសទាញរបស់មិត្តភ័ក្តិអាចនឹងនាំអន្តរាយដល់ខ្លួនចំពោះកិច្ចការងារប្រចាំថ្ងៃត្រូវយកចិត្តទុកដាក់ឲ្យខ្លាំងបន្តិចព្រោះលោកអ្នកអាចនឹងត្រូវបាត់បង់ឱកាសល្អសម្រាប់ថ្ងៃខាងមុខចំពោះរឿងគ្រួសារនិងស្នេហាអាចនឹងជួបរឿងរកាំរកូសបន្តិចបន្តួចឆ្នាំវកធាតុដែកពងយៈប្រុសលោកអ្នកដែលកើតឆ្នាំវកថ្ងៃនេះរាសីឡើងខ្ពស់ត្រដែតលោកអ្នកដូចជាទទួលបានធម្មពលពិសេសអ្វីមួយដែលជំរុញឲ្យការសម្រេចចិត្តទូចធំទាំងប៉ុន្មានប្រកបដោយភាពល្អប្រសើរដាក់ចោះដោះឡើងគួរជាទីពេញចិត្តសម្រាប់អ្នកធ្វើការងារជាបុគ្គលិកមន្ត្រីរាជការក៏នឹងមានឱកាសបានឡើងតំណែងធំដោយសេចក្តីប៉ងចំពោះរឿងគ្រួសារនិងស្នេហាមានតែភាពផ្អែមល្ហែមនិងមានស្នាមញញឹមជានិច្ចឆ្នាំរកាធាតុដែកពងយៈប្រុសលោកអ្នកដែលកើតឆ្នាំរកាថ្ងៃនេះរាសីល្អបង្គួរ
លោកអ្នកអាចប្រកបកិច្ចការងារប្រចាំថ្ងៃបានដូចសោះមួយដងថ្ងៃនេះហាមជឿសម្ដីអូសទាញពីអ្នកដទៃត្រូវប្រកាសនឹងជឿជាក់លើខ្លួនឯងជាជាងអ្នកដទៃសម្រាប់រឿងគ្រួសារនិងស្នេហាមានភាពលោកលឿនចុះសម្រងគ្នាមិនមានជាបញ្ហារកំរកុសឡើយឆ្នាំចរធាតុដីពងយៈស្រីលោកអ្នកដែលកើតឆ្នាំចរថ្ងៃនេះរាសីធ្លាក់ចុះលោកអ្នកត្រូវគិតគូរឲ្យបានវែងឆ្ងាយមុននឹងទទួលមតិយោបល់ពីអ្នកដទៃព្រោះរាល់គំនិតអ្នកទាំងនោះអាចនឹងឲ្យលោកអ្នកលិចលង់ខាតបង់ទ្រព្យសម្បត្តិជាដើមត្រូវគិតឲ្យបាន2ឬ3ដងប្រសិនបើមានបំណងចង់បើកអាជីវកម្មឬក៏ផ្លាស់ប្ដូរការងារចំពោះរឿងគ្រួសារនិងស្នេហាមានភាពរកំរកូមិនចោះសំរងហើយប្រសិនបើឆោឆាយទៀតនោះអាចនឹងឈានទៅរកការបែកបាក់ទៀតផងឆ្នាំកុលធាតុទឹកពងមនុស្សស្រីរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំកុលថ្ងៃនេះឡើងខ្ពស់ត្រដែតលោកអ្នកនឹងជួបសំណាងធំនៅក្នុងការងារឬអាជីវកម្មប៉ុន្តែថ្ងៃនេះត្រូវតែមឹងម៉ាត់កុំចិត្តទន់ផែនការអនាគតរបស់អ្នកនឹងឃើញពន្លឺតិចតិចត្រូវចាប់ឱកាសនេះឲ្យជាប់ដោយឡែកសម្រាប់រឿងគ្រួសារនិងស្នេហាវិញគឺមានភាពរលូនផ្អែមល្ហែមលោកលឿនជានិច្ច